កាក់បាត់ផងដែលមានសម្ដេចទៅបន្តគុណរៀនតែជាវិធានកាក់បាត់ផងតែជាជំនិច្ចការក្រុមការងារក្រុមរបស់ស្រុកហើយក្រុមជំនាញនេះហើយនេះជាការលើកឬដឹកទៅដល់ប្រជាជនយើងទាំងអស់នៅក្នុងបកការស្រុកព្រះរាជាក៏ដូចជាប្រទេសយើងទាំងមូលដែរ